ើញនៅខាងក្រោយនេះខ្ញុំហើយគឺជាសេរី JPL ផាទី310ដែលបងប្អូនទន្ទឹងរង់ចាំជាយូរណាស់ហើយឥឡូវបានចូលស្តុកហើយតើចានេះគឺអវ៉ាន់មកជាក់ស្ដែងស្ដែងហ្នឹងណាមែនផុសតែរូបភាពអត់មានអវ៉ាន់ទេចាសម្រាប់អវ៉ាន់នេះគឺចូលស្តុកភាពភាពតែម្ដងជាងនៅពេលដែលបងគួរនឹងចូលស្តុកគួរនឹងអានអុកស៊ីជូនបងប្អូនតែម្ដងចាជាក្រុមការងារគាត់នឹងអានអុកស៊ីរូបរាង JPL ផាទី310ចាជាងបងប្អូនដែលគាត់ទន្ទឹងរង់ចាំប្រភេទ JPL ផាទី310អញ្ជើញមកភេក RDJ 30និងភេក PAOU 30ផងដែរចាសម្រាប់ទីតាំងភេកយើងគឺមានទីតាំងនៅលើផ្លូវទី3ថ្មីនៅខាងកាត់សុខសាន្តនិងខាងសម្អាតនឹងជាប់នឹងក្រុមហ៊ុនវិរៈបំផំផងដែរចាអញ្ចឹងបងប្អូនដែលគាត់នៅតាមបណ្ដាខេត្តគាត់អត់មានពេលក្នុងការមើលបងប្អូនអាចដាក់ផ្ញើខាងខ្ញុំផ្ញើជូនបង25ខេត្តក្រុងតែម្ដងចាអញ្ចឹង25ខេត្តក្រុងបងក៏មានការព្រួយបារម្ភចាសូមអរគុណទាំងអស់ចាសម្រាប់អីវ៉ាន់គឺចេញទៅពេលយកបងចាស់ជឿបងប្អូនដែលគាត់ទន្ទឹងរង់ចាំមកដល់នេះគឺបានតែស្ទុកយូរមែនតើតែឥឡូវគឺចេញរូបរាងមកស្ប្រាយតែម្ដងចាចាចូលស្ទុកគឺមកមើលគាត់តែម្ដងអញ្ចឹងបងប្អូនដែលគាត់ជាដំណើរការបងប្អូនទាំងហើយទៅព្រោះរដូវកាលជុំមិនភាកចិត្តមកដល់ហើយចាម្លងមកសប្ដាហ៍នេះទៀតគឺយើងចាប់ដើមដាក់មិនហើយចាអញ្ចឹងបងប្អូនដែលគាត់ត្រូវការទិញយកទៅស្រុកកំណើតគឺគាត់អាចទិញឲ្យហើយទៅព្រោះស្ទុកមានចំនួនប៉ុណ្ណោះចាស្ទុកចូលអត់ច្រើនទេអញ្ចឹងបងប្អូនឯកគាត់ធ្វើការគឺប្រញាប់ធ្វើឡើងចា៎ទីទៀតខ្ញុំនឹងប្រាប់អំពីវត្តហើយនឹងស្វែងជុំបងប្អូនទាំងអស់ថាតើប្រភេទ JBL ផាទី310ជាប្រភេទ JBL សេរីចុងក្រោយគេប្រភេទថ្មគឺវាសេរីចុងក្រោយគេហើយចា៎អញ្ចឹងការ design រូបរាងមកគឺវាខុសប្លែកពី JBL ផាទី300ចា៎ចា៎300គឺអត់មានកង់ទេសម្រាប់310គឺមានកង់ចា៎ហើយមានតពូកាលីសម្រាប់យើងគ្រួញស្រួលមែនតែនចាអញ្ចឹងឥឡូវយើងតេស្តសោទៅលើ JPL ផាទី310ចាលោហើយទុកខ្ញុំយើងខ្ញុំក៏តែក៏ចាតែក៏ចាតែក៏ចាគេអបអរណាស់អាចមិនដល់យំមិនដល់យំបាក់នេះគឺសកាយខ្លួនបាត់គេធំដែរចានេះតោអីគឺមកមកសាលាអូជួយអូជួយរួចឲ្យមើលតិចមកសាក់ឯងចុះមកពូចាសម្រាប់ JBL ផាទី310នេះគឺយើងចង់រុញក៏បានបងបងចង់ដាក់ផ្ទៃក៏បានបងបងអាចដាក់ជើងស្តែនក៏បានងាយស្រួលក្នុងការឆ្លាក់ទីដល់លេខគឺស្រួលមែនតើចាហើយកម្លាំងវារហូតដល់240វ៉ាត់ចាប្រភេទនេះចាប្រភេទបងប្អូននេះគឺវត្តពីទូជាគឺវាប្រភេទបាត់ថ្មគឺវាវត្តធំជាងគេចាប្រភេទ JBL ផាទី310នេះបងអាចស្ដាប់ក៏បានបងអាចជ្រៀងក្រៅអូខេជាលក្ខណៈគ្រួសារក៏បានចាហើយសម្រាប់ option JBL ផាទី310នេះគឺវាមានបំពាក់នៅ echo ជាប់មានន័យថាបងប្អូនប្រើប្រាស់ជាមួយនឹងប្រភេទ microphone ដែលអត់មាន echo ក៏បានចាហើយប្រើប្រាស់ជាមួយនឹងប្រភេទ microphone ដែលមាន echo ជាប់ក៏បានចាហើយវាមាននៅក្នុង echo នេះវាមិនមានតែ echo ទេវាមាន bass វាមានសំឡេងស្រួយវាមានសំឡេងធ្ងន់ចា option របស់វាហើយសម្រាប់ JBL ផាទី310នេះគឺមាន USB ចាសម្រាប់ប្រើប្រាស់ចា
មានរុនគីតាមានរុនអោអាចមានទៅស្រីផ្សេងដែលមិនមែនជាម៉ូដែលរបស់វាចាអាចប្រើសាប់ប៊ូហ្វ័របន្ថែមទៀតក៏បានដែរសាប់ប៊ូហ្វ័រអត់ចោលទេបងបងចង់ប្រើ3ទឹកឬទឹក5ទឹកបានចាបងបងបងថែមសាប់ទៅសម្លេងវាកាន់តែធន់ហើយកាន់តែខ្លាំងចាចាំបងបងមកចំនួនក៏ចង់នៅតម្លៃតែតើតម្លៃ JBL ថាទីបង310ទើបទៅចូលស្តុកក្នុងខាងនេះតើតម្លៃប៉ុន្មានចាអញ្ចឹងខ្ញុំមានជំរឿនក្នុងការបងជ្រើសរើសចាប្រភេទ JBL ថាទីបងនេះគឺវាមានមីក្រូហ្វូន2សេរីក្នុងការបង្រឹងចាសម្រាប់បងបងចង់ប្រើប្រភេទមីក្រូហ្វូន JBL របស់វានេះក៏បានចាប្រភេទមីក្រូហ្វូន JBL របស់វានេះគឺអត់មានអីគោទេចាគឺវាផ្លែវាប្រើបានហើយហើយវាមានលំសូវវាមួយដល់ចូលទៅក្នុងបាក់ប៉ុន្តែបងបងអាចប្រើអីគោសម្លេងស្រួយសម្លេងធ្ងន់ពីក្នុងធុងបាក់បានចាសម្រាប់មួយសេតនេះចាមួយសេតនេះគឺមានតម្លៃចាអឺមានន័យថាមានតាម speaker មួយឈុតហើយនឹងឯងមួយឈុតគឺមានតម្លៃ568ដុល្លារចាបងបងប្រើមួយឈុតនេះក៏បានចាអស់តែ568ដុល្លារបងបងទទួលបានឈុតកាអូខេចំណាប់ទីយកទៅតាមខ្លួនបានយ៉ាងងាយស្រួលបំផុតចាតែបើសិនជាបងប្អូនអត់ចង់ប្រើប្រភេទ microphone នេះទេបងបងចង់បាន microphone ដែលមានបំពាក់ echo ជាប់ចាតែ microphone ដែលមានគ្រឿងកំពុងតែនិយាយ microphone នេះគឺងាយងាយស្រួលស្រួលបងបងเอโกสมเลสรุยสมเลพูดคือนั่นเรื่องพลายไมโครโฟนตามดองจ้ะเจ้าไมโครโฟนนี่คือยังกรองตัดดอกนี่โจให้ชิวยอตามดองจ้ะนี่คือเป็นเอโกจวบคือจ้ะมูเซ็ตจ้ะมูเซ็ตคือลำไหล579ดอลลาร์นะบอกๆจ้ะเจ้ามาชนนั้นคงเนี่ยตายคงเนี่ยตาย11ดอลลาร์เองมาชนนี้นะคงเนี่ยตาย11ดอลลาร์เองแต่อันนี้មានមីក្រូហ្វូនពីឌីសាញប្រអប់បាលីទុកដាក់យ៉ាងស្រួលហើយមានការបំពេញរយៈពេលកន្លះឆ្នាំចា៎មីក្រូហ្វូននេះបងប្អូនអាចប្រើប្រាស់ជាមួយនឹងប្រភេទ speaker ផ្សេងទៀតដែលអត់មានអេកូបានទាំងអស់មិនចោលថាបងប្អូនមាន JBL ផាត់ទី300ឬក៏បងប្អូនមាន JBL ផាត់ទី600 110ចា៎ on the go Anchor 710ផាត់ទី6000នេះគឺបានប្រើគ្រប់ស្រីគ្រប់ទំហំបានទាំងអស់ចា៎ไมโครโฟนนี่อัดทับจอมิชราวเหมือนกันไฮทีมุ้ยคือชิริงอัดกงจ้าจุดไหนสูงมากใช้ชิริงมีนระโลกเอโกสมุดเหมือนกันจังบองบองไหนกว่าเราเซอร์เจชิริงไอ้คืออัดพาพาประเภทไมโครโฟน PS 88บ้างจ้าจังบองบองมีจุดเรื่องครึ่งปีไม่ได้ทับบองบองจังยอกไมโครโฟน JBL กว่าบ้างบองบองจังมาไมโครโฟน PS 88กว่าบ้างคือครองบนชดคือคอกนี้ได้ตอบมวยดูลาเต้จ้าจังชดตีมุ้ยคือมีดำไลฟ์568ชุดที่2คือมีตำแหน่ง579จ้าจังบองบองรู้รวนแล้วตอนอากาศพิเศษจ้าก็โตสต็อกเพียบๆจังบองบองไหนก็เตรียมก็ต้องทำมาเต็มไหนนะบองบองแต่เอาตอนเดิมนะจ้าตอนเดิมคือบองช่วยมาหามตัวแต่เดิมจ้าก็ทำเอาเหมือนตอนเต้ใครที่ย่อบองบองคอลหรือก็บองบองอินบ็อกซ์โชว์ตัวครองเพย์ขับเลยจ้าโอนมึงงี้กันบองมาย่อจ้าขับคุยคลิปประมาณนี้ตกเพียบจูบองแต่เดิมแต่บองบองยังแต่หมดคือมองตามการชี้แจงสอบปัญหาคือปัญหานะบ้องจ้ะเจ้าบ้องบ้องมีสมดุลหรือก็มีจุดงอเอ็กซ์เซ็ตคืออาจสู้บ้างจ้ะจ้ะให้สำหรับประเภท JBL ตระโก้พาร์ทีแต่งออกเนื้อขนมสต็อกDJL สายสต็อกนั้น PAO อยู่สายสต็อกคือมีกรุ๊ปสรีกรุ๊ปกลุ่มห้องแต่งออกอัดมีฉลองหนามุ้ยนะบ้องจ้ะประเภท JBL on the go ประเภท JBL on quad JBL 110 710 710มันพาร์ทีบ้องของบ้องคือมีแต่งออกมันทาประเภทปลาท้อมันทาประเภทปลาเพลิงจ้ะจึงบ้องบ้องไหนควรจอม
បានប្រភេទភ្លើងចង់បានខ្លាំងក៏យកប្រភេទភ្លើងទៅបងបងបងចង់បានប្រភេទថ្មយកតាមខ្លួនគឺប្រើថ្មទៅចា៎សូមអានខមមិនតិចបងតែខ្ញុំបាក់មួយប៉ុន្មានដែរចា៎អឺសម្រាប់បងតិចតែបាក់មានបងមានមីក្រូហ្វូនខ្លួនឯងហើយគឺបងចំណាយតែ469ដុល្លារតែប៉ុណ្ណោះហើយជម្រើសបងមាន2ខ្សែបងយកមីក្រូហ្វូនមួយណាក៏បានដែរបងអេតពីលើ99ឬក៏110ដុល្លារណាបងចា៎អូខេចា៎អឺ JBL Party បុក100 How much បងសម្រាប់ JBL Party បុក100គឺឈប់ផលិតតែបងចេញសេរីថ្មី2022គឺ JBL Party បុក110ចា៎គឺមានស្តុកទាំងអស់ហើយសម្រាប់ JBL Party បុក110គឺមាន promotion ណាបងចា៎ប្រភេទក្រាថ្មសុស្ដីបងបាទយកតែធំបាក់បានអត់បានបងបានចា៎បាទយកតែធំបាក់បានវិធាបងចា៎បងឲ្យលើកអានេះតើចា៎ឲ្យបងឲ្យនេះឲ្យខ្ញុំមើលតើបើបើទៅខាងខាងក្រោយហើយបើ option មកនេះអូនអញកុំអូអូកុំអូបងចា៎ខ្ញុំលើកទេអូខេបងបើយកតែធំបាក់គឺបានណាបងថាចា៎ជិះគ្រប់សេរីគ្រប់ទំនិញគ្រប់ model ទាំងអស់គឺយើងមានទទួលការបងរំលឹកទាំងអស់មិនថាសេរីតូចមិនថាសេរីធំមិនថាសេរីណាទេបងបងមានសិទ្ធិក្នុងការបងរំលឹកហើយឥឡូវពិសេសទៀតណារដូវការជុំបិណ្ឌខាងមុខនេះខាងទូរទស្សន៍ Eon គាត់មានការបញ្ចុះតម្លៃទៅលើការប្រាក់នៃការបងរំលឹកតែ 1.5% តែប៉ុណ្ណោះចា៎ចឹងបងបងចំណាយក្នុង100ដុល្លារបងបងអង្គការប្រាក់តែ 1.5 1.5 ចង់និយាយថា100ដុល្លារកន្លះចា100ដុល្លារកន្លះតែប៉ុណ្ណោះចាចឹងបងបងមានទឹកក្នុងការរើសសេរីដែលបងបងពេញចិត្តប៉ុន្តែថ្ងៃនេះតួឯងគឺសម្រាប់ JBL Party 810ចានេះតួឯងតែម្ដងចាចឹងបងបងអូយយកតែថ្ងៃមួយថ្ងៃគាត់តែលើកទូរស័ព្ទទូរថា310នឹងចូលស្គប់ពេលណាចង់ទូរស័ព្ទឯងតែអ្នកទេមកនឹងតែ310តែចូលគឺបើរាប់អ្នកទីយកអស់ក៏ខ្លាប់ឯងចាជំនួសស្តុកគឺមានកំណត់បងប្អូនដឹងហើយសន្ទុះអ្នកតាមប្រើប្រាស់ប្រភេទប្រើថ្មយកតាមខ្លួនគឺឆ្លើយមែនតើបងប្អូនគេទៅស្រុកចាចាអូខេបងសម្រាប់ JBL Party បងប្អូនគឺមានតម្លៃ819ដុល្លារហើយ microphone គឺមាន2ប្រភេទក្នុងការបងជ្រើសប្រភេទ microphone JBL ក៏បានប្រភេទ microphone PS88 ក៏បានបងមានសិទ្ធិក្នុងការជ្រើសតែខ្ញុំគាត់នឹងរីកមិនថាបើបងចង់ស្រួលចង់អីនេះគឺយកប្រភេទ microphone PS88 ទៅដោយសារអីបានខ្ញុំថាស្រួលដោយសារវាមានបំពាក់នៅ echo ជាប់ echo នេះគឺនៅលើតែយើងតែម្ដងមានន័យថាយើងជ្រៀងហើយយើងសើសំឡេងធ្ងន់ទីខាងខ្លួនសំឡេងស្រួយខាងស្រួយបែរហើយគេមិនជួយស្រីទេគឺនៅលើតែយើងតែម្ដងចា៎ហើយគេ design ប្រអប់ quality មិនទៅប្រណិតតែម្ដងអញ្ចឹងបងប្អូនយើងទៅប្រើប្រាស់គឺការទុកដាក់គឺបានយូរចា៎ហើយបងបងមកថាអូបងបងចង់បានប្រើគ្រៀមៃក្រូហ្វូន JBL ឬគ្រៀមយកប្រភេទមៃក្រូហ្វូន JBL មកឡើងទៅចា៎ពីរនេះគឺមានការ warranty រយៈពេល6ខែដូចគ្នាចា៎អញ្ចឹងខ្ញុំសូមនិយាយទៅលើការ warranty ទៅលើ speaker តែម្ដងចា៎សម្រាប់ JBL Party 110នេះមាន310 310នេះគឺមានការធានារយៈពេល1ឆ្នាំពេញទៅលើបាយក្រៃសម្លេង6ខែទៅលើថ្មអញ្ចឹងថ្មនេះយើងធានាបែបម៉េចចា៎យើងធានាបងស្តាប់កន្លះម៉ោងអលុបក្នុងរយៈពេល6ខែក្នុងការធានាគឺយើងដូរថ្មថ្មីជូនបងតែម្ដងចា៎ហើយបងកំភៃអាវត្តក្រុមហ៊ុនមានការធានាជាក្រុមហ៊ុនត្រឹមត្រូវមានការធានារាល់គ្រឿងបន្លាស់ទាំងអស់គឺចេញពីក្រុមហ៊ុនទាំងអស់ចា៎អញ្ចឹងបងប្រាំយូរមានការខូចខាតគឺមានគ្រឿងដូរទាំងអស់ណាបងបងមានការភូតរួយបារម្ភ810បងកាន់ម៉ៃក្រូហ្វូនចា៎បង
819អត់ទាន់មានមៃក្រូហ្វូនទេថាបងអត់ទាន់មានមៃក្រូហ្វូនទេខ្ញុំនិយាយនេះគឺខ្ញុំនិយាយតែបាក់អញ្ចឹងអានេះមានជំរឿនរបស់ជឿលើបងពេញចិត្តមៃក្រូហ្វូនមួយណាបងអេបពីលើបន្ថែមណាបងចា៎អូខេចា៎សម្រាប់ទីតាំងខ្ញុំមានទីតាំងនៅលើផ្លូវភ្នំពេញថ្មីនៅខាងកាសកុបសាយហើយនៅលើផ្លូវធំតែម្ដងងាយស្រួលក្នុងការដកនៅបាយខាងយើងគឺឈ្មោះ PSOU ណាបងនៅក្នុងពេទ្យយើងគឺ ODJBR 30ចាសម្រាប់បាយខាងគឺPSOU ចាងាយស្រួលក្នុងការដកមែនតើចាពេទ្យយើងគឺមាន2ពេទ្យផ្លូវការគឺ PSOU និង ODJBR 30ចាបងច្រឡប់ណាចាពេទ្យផ្លូវការយើងមានតែ2ទេអញ្ចឹងបងបងណែគាត់ចង់មករកទិញទំនិញចាបងបងអាចខលទូរស័ព្ទដែលយើងដាក់ caption ខាងលើឬក៏បងអាចចូលទៅក្នុង web ដែលយើងដាក់ឲ្យបងបងចាបងមិនឃើញទេបបាក់អងពេលមកគ្រឹងមកខាងនេះយើងទៅយកពីបងបបាដែរដឹកបងមកបបាដែរចាយើងមានស្រួលរាល់មែនតើហើយសម្រាប់បងបងតែគាត់ត្រូវការបងអាចអ៊ីនបងចូលនៅក្រុមការងារនឹងពីបបាក់ទុកជូនបងតែម្ដងចាដូចខ្ញុំនិយាយហើយនិយាយទៀតប្រភេទនេះគឺប្រភេទដែល speaker កម្រមានន័យថាអាចស្ទុករហូតតែការប្រើប្រាស់ច្រើនអញ្ចឹងបងបងណែគាត់ត្រូវការប្រភេទនេះគឺអាចចូលមកលឿនតោះស្ទុកមានណាបងចាបងដែលគាត់ត្រាក់លេខទូរស័ព្ទខាងក្រុមការងារណូតលេខទូរស័ព្ទគាត់ទុកហើយខលតាតុងទៅគាត់ចាសម្រាប់ Fiber Phone គឺលឺច្បាស់មែនតើបងសម្រាប់ខ្ញុំនិយាយនេះគឺ Fiber Phone ប្រភេទ PS 88ខ្ញុំអត់ដឹងមកអីកូណាបងហើយខ្ញុំនិយាយនេះមិនមែននិយាយគៀកមាត់ទេណាបើសិនជាខ្ញុំនិយាយគៀកមាត់នេះគឺខ្លាំងជាងទៀតមានន័យថា Microphone នេះអត់ប្រើកម្លាំងក្នុងការជ្រៀងទេបងបងជ្រៀងយ៉ាងធូរបំផុតចាធូរបំផុតហើយឯកពូនេះទូនីតិវាគឺជ្រៀងបានប្រភេទធំបាត់ទាំងអស់អត់រឿងទេចាបងបងចង់និយាយទៅជា brand ណាក៏បានដែរអត់ជាចោលទេហើយយើងមានការធានាចេញពីក្រុមហ៊ុនរយៈពេល6ខែពេញទៀតចាគឺស្រួលមែនតើយើងតែតើយើងមានអាវ៉ាន់ original ហើយMicrophoneមានការធានាត្រឹមត្រូវបងបងទិញអាវ៉ាន់ទៅកក់ក្ដៅចាទិញហើយប្រើយូរឆ្នាំចាយូរឆ្នាំមានគ្រឿងប្រឡាក់ដោបងខូចអីគេប្រូនឹងជូនបងគ្រឿងប្រឡាក់ original ទៀតចាអត់តែយើងជិញពេញជិញពីក្រុមហ៊ុនបងដែរចាអញ្ចឹងចាបងអញ្ចឹងបងបងដែលគាត់មកក្រោយគាត់អត់ទាន់មកស្ដាប់ថាតើតម្លៃរបស់វាប៉ុន្មានទេអញ្ចឹងខ្ញុំសូមនិយាយម្ដងទៀតដើម្បីបងបងមកក្រោយបងបានស្ដាប់ចាសម្រាប់ JBL Party 810ចាដែលមានកម្លាំងវត្ត240វ៉ាត់ដែលមានអេកូជាប់ចាជាស៊េរីថ្មីចាបងបងដែលគាត់ប្រើប្រាស់ជាមួយនឹងប្រភេទមៃក្រូហ្វូន JBL ចាឈុតនេះឈុតនេះណាអ្នកខាងមុខនេះឲ្យមើលមកចាសម្រាប់បងបងចង់ប្រើប្រភេទមៃក្រូហ្វូន JBL នេះមួយសេតបងបងចំណាយតែ568ដុល្លារទេមួយសេតនេះណាបងបងបងអាចស្គីនសតពេលដែលខ្ញុំឡាយបងបងស្គីនសតថាបងយកឈុតនេះចាអឺតិចទៀតអ្នកឌីហ្សាញក៏មកឌីហ្សាញទៅសោះចូលមក surprise ហ្មងណាអូនឌីហ្សាញហើយចាអញ្ចឹងគឺបងបងយកឈុតនេះគឺ568ចាបងបងយកឈុតជាមួយ microphone នេះគឺ579ចាអញ្ចឹងក្នុងមួយឈុតគឺខុសគ្នាតែ11ដុល្លារទេចា579 568ដុល្លារចាអញ្ចឹងបងបងចំណាយអត់តែ500ជាងបានឈុតក្រៅអូខេ original brand មកអាមេរិកចាគឺសុខ 100% ជាងពីក្រុមហ៊ុនតែម្ដងចាអញ្ចឹងគឺងាយស្រួលក្នុងការរកមែនទែនហើយសម្រាប់ធូបាក់គឺយើងអាចដាក់ជើង stand ឲ្យខ្ពស់ជាងនឹងក៏បានបងបងអាចដាក់នៅតុក៏បានឬបងបងជួយក្រៅអូខេតាមណាយើងអាចដាក់ព្រៃក៏បានដោយសារយើងមានកង់ឆែងក្រៅនេះទៀតចាអញ្ចឹងងាយស្រួលក្នុងការប្រើប្រាស់បងបងអាចលីងពីទូរទស្សន៍ចូលមានក៏បានចាបងឯងដាក់មកចម្រៀងណាហើយបងឯងច
ាខ្លួនឯងប្រវល់ឲ្យគាត់មើលទៅហើយលោកលើកលោឲ្យគាត់មើលអូខេខ្ញុំដាក់បាត់ចម្រៀងឲ្យកាន់ប្រវល់ទៅណាចាំសារមានកំណត់បងចាចំនួនគឺមានកំណត់បងគាត់ត្រូវការយូរឡើងយើងឈីមខ្លះអីខ្លះទៅដើម្បីកំដរបរិយាកាសចាកុំឲ្យចូលខាងម៉ូចាកុំឲ្យចូលតាំងពួររស់រវើកប៉ុណ្ណឹងឯងបងនៅឈរតាំងពួរអីទេបងចាអូខេអញ្ចឹងមៃក្រូហ្វូននេះគឺអ្នកអត់ចេះឈៀងគូគាត់ឈៀងស្រួលមែនតើធូររលុងតែម្ដងចង់សេរីបាច់បិចគឺមានទាំងអស់ចាអូខេអញ្ចឹងខ្ញុំមកចូលខាងម៉ូThank you.
ាអ្នកចាំ អូខេ
នេះចូលទៅចេញពីឲ្យផាត់ទី110គឺសេរីថ្មីចាតែមានកម្លាំងវ៉ាត់160វ៉ាត់ដែលមានបាក់ទូសអេកូអេកូនេះគឺឌីហ្សាញគឺអេកូនៅក្នុងអេបរបស់វាចាមានអាចប្រើ USB អាចប្រើ Android in ឬក៏អាចលីកទៅសេរីផ្សេងបានសម្រាប់តម្លៃគឺ349ដុល្លារចាតម្លៃដែលខ្ញុំរៃរ៉ាប់ប្រាប់បងប្អូននេះគឺតម្លៃដែលអត់ទាន់មានไมโครโฟนណាបងប្អូនចាកុំតន់ច្រឡំចានេះគឺ JBL Party បង1000ដែលមានកម្លាំងវ៉ាត់ធំរហូតដល់1100វ៉ាត់ចាមានបំពាក់ subwoofer 3ទឹកហើយ Oppler 2គ្រាប់ A1 2គ្រាប់ចាហើយ JBL Party បង1000នេះគឺមាន DJ pad សម្រាប់ប្រើប្រាស់ជាលក្ខណៈថា key សម្រាប់ចុចលេខចា key សម្រាប់ចុចលេខហើយបងៗអាចប្រើហ្គីតាប្រើអបប្រើអីបានមកឆ្លាញ់តែម្ដងភ្លើងយើងអាចស្រីអីបានមកចော့តែម្ដងចានេះស្រីបានតែមកចော့តែម្ដងចាគឺងាយស្រួលក្នុងការប្រើប្រាស់បងៗសួរថាតើ LD និង JBL មួយណាល្អជាងចាបងចង់ប្រៀបធៀបប្រភេទ LD ប្រភេទភ្លើងជាមួយនឹងJBL ភ្លើងជាមួយនឹង LD ភ្លើងចាគឺLD ខាងជាងណាបងចាសLD កម្លាំងវត្តធំចាកម្លាំងវត្តធំជាងគឺសំលេងចេញមកខាងជាងហើយបងចាចាអញ្ចឹងបងប្អូនដែលគាត់ប្រើគាត់ដឹងហើយថាទី1បងមើលទៅលើវត្តទី2បងមើលទៅលើកម្លាំង SPR របស់វាចាហើយទី2ទី3បងមើលទៅលើ spec របស់វាថាតើវាមានអីគួរប្រមាណសំខាន់វាបំពាក់ប្រមាណតើចាអញ្ចឹងបងអាចប្រៀបធៀបនេះដឹងហើយចាតើប្រភេទមួយណាក៏បេះដូចគ្នាប៉ុន្តែមកបច្ចេកវិទ្យាទៅតាមប្រភេទ speaker មួយមួយអ្នកខ្លះក៏ឆ្លាញ់បែបប្រពោអ្នកខ្លះក៏ឆ្លាញ់បែបធំចឹងទៅចាជាងការប្រើប្រាស់គឺវាខុសគ្នាទៅតាមបរិបទផ្សេងៗគ្នាចាជាងបងប្អូនដែលគាត់ប្រើក៏ដឹងហើយថាប្រភេទណាមួយណាដែលគាត់ពេញចិត្តចាចឹងប្រភេទ JBL ទាំងអស់គឺខ្ញុំមានគ្រប់សេរីមិនថា modelធំធំទេតាំងពីមានតម្លៃ35ដុល្លារឡើងរហូតដល់តម្លៃធំនេះចាអញ្ចឹងបងបងដែលគាត់ត្រូវការប្រភេទតូចតូចគឺបងបងអាចប្រើប្រាស់បានដូចគ្នាចាអត់ចោលទេបងបងចង់បានតម្លៃ85ក៏មានតម្លៃ100ជាងក៏មានមានទាំងអស់ចាគំថាឃើញតែហាងខ្ញុំឡាយតាថ្លៃថ្លៃទូទូក៏មានដែរចាកន្លែងណាមួយយើងដាក់ឡាយបង្ហាញជូនបងបងតាមដងចាចឹងបច្ចេកទេសបច្ចេកទេសសម្រាប់បងបងដែលគ្រប់គ្រងរាល់ទំនិញចេញពីហាង LDJ បើ30ហើយក៏សូមអរគុណសម្រាប់អតិជនថ្មីនិងអតិជនចាស់ដែរចា៎ហើយសម្រាប់ហាងយើងគឺមានសេវាកម្មបងរំលោះដូចទីមិនថាបងបងធ្វើការជាអ្វីទេគឺបងរំលោះបានទាំងអស់គ្រាន់តែបងបងមានឯកសារសម្រាប់បញ្ជាក់មកគឺបងបានហើយឯកសារងាយៗបងបងគ្រាន់តែយកអត្តសញ្ញាណប័ណ្ណសិស្សភៅគ្រូសានិងលិខិតបញ្ជាក់ពាក់ខែគឺបងបងអាចមករំលោះបានហើយចា៎សម្រាប់ការបងរំលោះគឺមាន promotion ទៅលើការប្រាក់តែ 1.5% តែប៉ុណ្ណោះចាងាយងាយសម្រាប់អ្នកបងរំលោះបានគឺបានតែអ្នកភ្នំពេញខេត្តកណ្ដាលកំពង់ស្ពឺតែសម្រាប់25ខេត្តក្រុងដែលបងនៅខេត្តតែបងធ្វើការនៅភ្នំពេញគឺបងអាចបងរំលោះបានដូចគ្នាការបងរំលោះចាប់ពីតម្លៃ200ជាងឡើងទៅគឺបងបងអាចបងរំលោះបានដូចគ្នាចាបងបងហើយខ្ញុំបញ្ជាក់មួយទៀតពិសេសបំផុតការបងរំលោះក៏តម្លៃប៉ុណ្ណោះការបងផ្ដាច់ក៏តម្លៃប៉ុណ្ណឹងគឺដូចគ្នាទាំងអស់គឺយើងអត់មានដូចថាបងមនុស្សឬកន្លែងផ្សេងបងផ្ដាច់ឬកន្លែងផ្សេងទីគឺអត់ទេសម្រាប់ការប្រាក់ប្រខាគ្នាគឺគេតែចូលទេចាគេតែចូលទេ JBL Eon 715ចាមានស្តុកទេបងអត់មានស្តុកទេណាចាអញ្ចឹងយើងចាក់បាត់កំដរសិនទៅហើយចាំបន្តទៀតចាស្តុកតែខ្ញុំអត់លក់ចាប្រភេទនេះគឺខ្ញុំអត់លក់ទេណាបងចាអ៊ីស្រាអែលបងជិះសិនជិះអស់បងឯងមើលឃើញនៅក្នុងរូបប៉ុណ្ណាខ្ញុំលក់អញ្ចឹងចាប់ពីប្រភេទផាទីបក1000ចុះដល់ទុំទុំទៀតដល់តម្លៃ35គឺខ្ញុំលក់ទាំងអស់
គឺមានyou
នឹងតែមួយមួយជូនបងបងតែបងបងស្ដាប់ថាអូយសលេងខ្សោយនេះគឺការទូរស័ព្ទបងគឺសលេងគាត់ខ្លាំងតែទោះបីតែធំនេះក៏ឃើញតិចតែចាគឺតែនៅខាងនៅក្នុងស្ទីឌីយោនេះគឺណែនអស់ហើយចាខ្លាំងចាជូនបងបងដែលគាត់ត្រូវការប្រភេទ JBL តពូវាមានតែពូនមួយណាគឺមកពូនវាតែម្ដងចាJBL ប្រភេទ Party Box នោះគឺមានភ្លើងទាំងអស់គ្រប់ស្រីគ្រប់ម៉ូដែលសម្រាប់ JBL Party Box 311គឺខុសគេគឺមានវ៉ាលីនីវិញកង់ដៃនេះគឺវាផ្សាយពីគេហ្មងស្រួលឆ្នាំទេចាប្រភេទផ្សេងៗគឺអត់មានទេគ្នាពី310បានទេគឺវត្តវាខុសគ្នាតិចតួចអានេះ160វត្តអានេះ240វត្តណាបងបងចាខ្លះខ្លះក៏ស្លែងតូចខ្លះក៏ស្លែងធំទៀតទៅចាសម្រាប់310គឺមានពីរសាយគឺបងមានតម្លៃ568និង579ចាមៃក្រូហ្វូនគឺវាខុសគ្នាពីរចាំបានតម្លៃវាខុសគ្នាបងចាចាំបងបងសម្រាប់បងចង់បានមៃក្រូហ្វូន JBL ក៏បានបងចង់បានមៃក្រូហ្វូនដែលមានអេកូជាប់ក៏បានចាThank you.
ីអត់មានចម្លើយទេបងឯងបុកចូលក្នុងពេកខាងក្រុមការងារមិនសួរបងបន្ថែមទៀតចាអញ្ចឹងប្រភេទ JBL ទាំងអស់គឺបងបងអាចរើសមៃក្រូហ្វូនតាមចិត្តបងស្រឡាញ់មួយណាបងយកមួយនឹងទេណាបងបងចាអញ្ចឹងមានគ្រប់ទំហំគ្រប់ size ទាំងអស់គ្រប់រាងគឺនៅជាក់ស្ដែងចាអវ៉ាន់មាននៅក្នុង stock ទាំងអស់ចាតម្លៃ400ណាហើយបង310ហ្នឹងគឺតម្លៃវាគឺ468 $568ចា៎បងបងបងមកសែចា៎ឈូក្រពុំស្រេចតែមកសងចំបាតាក្រំបងសងជួយស្រីឈូក្រពុំស្រេចតែមកសងចំបាតាក្រំបងសងជួយស្រីមកទៅសុំសុខសួរស្រីរកជាគនីសាយសុំស្រីជាគូកាកូនអានលើក្រមសបងជូនបងនៅចិត្តតែដៃកាកូនអានលើក្រមសបងជូនបងនៅចិត្តតែដៃម្ដងទៀតហើយយើងក៏គោរពលាពុកម៉ែបងប្អូនតែប៉ុណ្្នឹងតែម្ដងចា៎ចឹងសម្រាប់ JBL បងប្អូនកាន់មៃក្រូហ្វូនមួយបងកាន់មៃក្រូហ្វូនមួយចា៎នេះអូខេចា៎អញ្ចឹងមៃក្រូហ្វូននេះខ្ញុំគឺមាន2 model សម្រាប់បងប្អូនជ្រើសរើសចា៎អញ្ចឹង2 model នេះបងប្អូនអាចជ្រើសរើសប្រភេទមៃក្រូហ្វូន JBL របស់វាក៏បានចា៎បងប្អូនអាចប្រើប្រភេទមៃក្រូហ្វូន PS88 ក៏បានចា៎អញ្ចឹង2នេះគឺបងអាចជ្រើសរើសបានតែតម្លៃ2នេះក៏ខុសគ្នា $11ចា៎មួយឈុតនឹង11ពយុឆានពេលចង់បន្លាយនេះតាមនឹងនិយាយទៀតឆានចា៎អញ្ចឹងបងបងសម្រាប់សែនទី1ជាមួយនឹងមៃក្រូហ្វូន JBL អូនតាមបញ្ជុំទៅធ្វើ model ចា៎ចាប់ zoom មើលមកកាមេរ៉ាចា៎ចា៎សម្រាប់មៃក្រូហ្វូន JBL ជាប្រភេទមៃក្រូហ្វូនដែល Echo Dot ចា៎អញ្ចឹងបងបងប្រាំមួយឈុតនេះគឺអស់តែ568$តែប៉ុណ្ណោះចា៎ចា៎568មួយឈុតនេះចា៎ចាំខែមួយឈុតនេះគឺ579$ចាអញ្ចឹង2 model ហ្នឹងយកមៃក្រូហ្វូនមួយណាក៏បានដែរចា2 model ហ្នឹងគឺយកមៃក្រូហ្វូនមួយណាក៏បានដែរស្រាញ់មួយណាយកមួយហ្នឹងទៅអានេះគាត់ថាអោបវាកណ្ដាលអានេះក៏អោបក៏លីចាតែខ្ញុំជ្រៀងមកខ្ញុំជ្រៀងមៃក្រូហ្វូននេះបងជួយចិត្តមៃក្រូហ្វូននេះភាសាមៃក្រូហ្វូននេះជួយសំលេងខ្ញុំច្រើនមែនតើចាទៅក្រៅច្បាស់ព្រោះឯណាបានមៃក្រូហ្វូនយងឯងចាមៃក្រូហ្វូនគឺរលក Echo គឺ smooth មែនតើចាគឺបាទមៃក្រូហ្វូនគឺអែមមែនតើចាចាអូបញ្ជូរច្រើនណាស់បងអើយពិតពេកទៅតែចង់មិនពិតមិនទេនេះចាអញ្ចឹងបងប្អូនឯងគាត់ត្រូវបានត្រូវការប្រភេទពពក JBL Party Box ហេតុអីបានមានដាក់ប្រភេទ Party Box គឺ speaker នេះគឺសម្រាប់រីករាយជួបជុំក្រុមគ្រួសារចា Party តែម្ដង Party នឹងមកថាសប្បាយសប្បាយចាអបស៊ីនឹងឯងចាអញ្ចឹងគឺប្រភេទនេះគឺមានបំពាក់ភ្លើងទាំងអស់គឺមានបើយើងដាក់ពេលយប់ទៅគឺស្អាតមែនតែនចាគឺស្អាតហើយភ្លើងនេះបងបងអស់ស្រឡាញ់នេះបងបិទចោលបានភ្លើងនេះចាបិទចោលបានចាំបានពណ៌អីពណ៌ហ្នឹងស្រឡាញ់ពណ៌អីពណ៌ហ្នឹងតែម្ដងចាគឺរើសតាមចិត្តតាមទំហំនេះបងបងស្រឡាញ់អ្នកខ្លះស្រឡាញ់ធំអ្នកខ្លះស្រឡាញ់តូចចឹងទៅចាចាអញ្ចឹងខ្ញុំបញ្ជាក់ម្ដងទៀតចាអ្នកសាស្ត្រយូរយើងឡើងខ្លាំងបងបងគ្រប់គ្រងពេជ្រច្រើនអញ្ចឹងការមើលគឺច្រើនមែនតែនចាចាអញ្ចឹងប្រភេទ JBL Party Box 310គឺមាននៅក្នុង stock ទាំងអស់ចារូបភាពនៅខាងក្រោយនេះគឺដាក់បង្ហាញថាមាននៅក្នុង stock ចាអញ្ចឹងបងបងដែលគាត់ត្រូវការប្រភេទប្រើថ្មយក
លមានកម្លាំងវ៉ាត់240វ៉ាត់ចាងាយស្រួលក្នុងការចល័តទីមានការឌីហ្សាញដូចវ៉ាលីអញ្ចឹងចាមានទាំងអេកូមានទាំងបាហ៊ូចាគឺប្រើ USB ប្រើបានទាំងអស់ហើយកម្លាំងវាមកល្មមសម្រាប់ប្រើប្រាស់សំឡេងវាក៏ល្អចាជា brand របស់ប្រទេសអាមេរិកចាមានការធានាចេញពីក្រុមហ៊ុនរយៈពេល1ឆ្នាំពេញទៅលើការបែករាយសំឡេងហើយ6ខែទៅលើថ្មមានការធានាត្រឹមត្រូវចេញពីក្រុមហ៊ុនតែម្ដងចាបងប្អូនឆ្ងល់ហេតុអីបងខ្ញុំដាក់បកដាយដដែលបងចាយើងដាក់បកផ្សេងបានទេជាប់ copyright ចាអញ្ចឹងសូមអធិស្ឋានអ្នកចង់ចង់ដាក់បក disco នេះឲ្យបងប្អូនស្ដាប់ទេគឺដាក់បានចាដាក់ទៅជាប់ copyright បងចាចាអញ្ចឹងការ live យើងចំណោ500អ្នកហើយចាអញ្ចឹងបងប្អូនដែលគាត់តាមដានគឺច្រើនមែនតើចូលមានថាយើងការពេញនិយមប្រើប្រាស់បាសគឺច្រើនចាអញ្ចឹងបងប្អូនឯងគាត់ត្រូវការប្រភេទ JBL brand របស់ America ប្រភេទប្រើថ្មប្រើភ្លើងគឺយើងមាននៅក្នុង stock ទាំងអស់ចាសម្រាប់តម្លៃគឺយើងដេញឡើងតាំងពីតម្លៃទូទៅចាមាន249ដុល្លារ299 349 700ជាង500ជាងគឺមានគ្រប់សេរីគ្រប់ទំហំទាំងអស់ជូនបងបងចាអញ្ចឹងបងបងដែលគាត់លុយល្មមក៏អាចប្រើប្រាស់ប្រភេទតែតូចៗទៅចាបើគាត់លុយចាច់អស់ហើយយកធំធំទៅចាអញ្ចឹងតាមកម្រិតនៃការប្រើប្រាស់របស់គាត់ណាចាហើយសម្រាប់ប្រភេទ JBL Party Box 310អីនេះគឺជាប្រភេទ speaker ស្រួលៗព្រោះទេអត់មានអីបបាក់សេរីញ៉ៃញ៉ៃទេបងបងចង់បើកកប់ៗទៀតក៏បានដែរអត់ជាបញ្ហាទេដោយសារប្រភេទ speaker នេះគឺអត់មាន limit ក្នុងការប្រើប្រាស់ទេចាគឺបើកលេងមួយសឡាញ់តែម្ដងចាចាសម្រាប់បងបងកបាយអាធំប្រមាណចាកបាយអាធំនេះគឺ349ដុល្លារឈ្មោះវាថា JBL Party Box 110ណាបងបងចាចាំបងបងដែលគាត់ត្រូវការគឺវូនវូនឡើងអាវ៉ាន់គឺយើងមានតិចសម្រាប់បងបងចឹងសម្រាប់បងបងដែលត្រូវការគឺមកហាងផ្ទាល់ហ្មងឬក៏បងបងអាចខលតាមលេខទូរស័ព្ទផងដែរចាព្រោះសារតបានមើលពេកហ្នឹងខ្លួនយកពេកបាត់ហើយនេះចាចាចប់ឡាយទៅតែចប់ឡាយហ្នឹងគាត់នឹងមាន license ឯណាឯងចាចាចឹងខ្លាចកាត់ទៅពេលមាន license ទៅវាកាត់សម្លេងតែយើងនិយាយបងបងចឹងបងបងស្ដាប់អត់តន់ទេចាចឹងបងសួរថាតម្លៃ JBL Party Box 310មានតម្លៃប្រមាណចាមានមួយ set 568មួយ set ទៀតគឺ579ដុល្លារចាមាន2 model ពីរ model នេះគឺផ្ដោតទៅលើ microphone ខុសគ្នាចាមួយឈុតនេះគឺខុសគ្នាតែ11ដុល្លារទេចាចឹងបងបងនៅមានលួននៅបណ្ដាខេត្តអត់ចាសម្រាប់បណ្ដាខេត្តនេះមិនតន់នឹងដែរបងចាបងអាចឆេកទៅតែបងបងចង់បានគឺយើងផ្ញើ25ខែក្រុងជូនចាហាងយើងគឺជាប់រយៈពេលខាងស្អាតហ្មងដាក់លុយភ្លាមញ៉ាំផ្លែដាក់លុយភ្លាមញ៉ាំផ្លែតែឡងចាជាងគឺងាយស្រួលក្នុងការរកមែនតើចាហើយសម្រាប់បងថាបាក់ JBL សតអត់ចាសម្រាប់ model ក្នុងហាង PAOU នឹង LD JBL ប្រសិនសតគឺមក original សត 100% ចេញពីក្រុមហ៊ុនមានការធានាត្រឹមត្រូវចេញពីក្រុមហ៊ុនបន្តែចាគុំមានការព្រួយបារម្ភបងបងសួរអញ្ចឹងគឺអត់ខុសទេដោយសារបងបងធ្លាប់ទិញបានរបស់ Fake ចាតែសម្រាប់ខាងខ្ញុំគឺផ្ដោតទៅលើគុណភាពចាហើយនឹងទំនុកចិត្តផងដែរចាចាអញ្ចឹងរាល់ brand JBL ទាំងអស់នៅក្នុងហាងគឺយើងមាន stock ហើយយើងក៏មាន brand ផ្សេងផ្សេងតែម៉ាកល្បីៗនៅក្នុងហាងផងដែរចាbrand ផ្សេងៗបងបងចង់បាន brand អីក៏មានដែរចានៅក្នុងហាងអញបើចូលទៅក្នុង page តែនេះយើងលើកបង្ហាញតែប្រភេទ JBL brand របស់អាមេរិកផងដែរចាសម្រាប់ភ្ញៀវក៏ខលមកមែនតើចាខលមកមែនតើដោយសារប្រហែលជាចង់ច្បងអីចាឡាយពួកនឹងទេទៅវិញចាអញ្ចឹងរង់ការចប់ live យើងនឹងខលតទៅវិញចាអញ្ចឹងបងបងដែលគាត់ត្រូវការគឺអាវ៉ាន់គឺមានណាបងបងចា
មិនមែនមានតែការបង្ហាញរបស់ demo សម្រាប់មួយបងប្អូនមើលទេគឺនៅខាងក្រោយខ្ញុំគឺជាអវ័នមានទាំងអស់ហើយបងប្អូនធ្វើការបានគ្រប់ប្រការដែរចា៎គឺមានណាបងប្អូនចា៎ចា៎យើង live មួយម៉ោងជាងដែរហើយឲ្យភីអ្នកចូលមកច្រើនហើយបញ្ជូរគាត់ធ្លាក់ទៅបងអើយ300ជាងរហូតពីខ្ញុំចាំ400បាត់ក៏អត់ចា៎អញ្ចឹងខ្ញុំនឹងប្រាប់ពីតម្លៃម្ដងៗទៀតហើយយើងនឹងបន្លាយតែម្ដងចា៎សម្រាប់ JBL Party បងអូន Novo មានតម្លៃ$299មានបំពាក់ microphone 2នៅក្នុងនឹងចា៎ Cell Louis ចា៎តែ299ទេគឺបានមកឈុតតែម្ដងចា៎សម្រាប់ JBL Party បង $700ជាប្រភេទ speaker ប្រាក់ភ្លើងដែលមានតម្លៃ$759បងបងស្រឡាញ់ microphone នេះក៏យកទៅចា៎តម្លៃ$99បងបងស្រឡាញ់ microphone PM88តម្លៃ$110ចាសម្រាប់ microphone 2ឆៃនេះគឺប្រើបានតែជុំវិញខ្ញុំមិនទាំងអស់នេះមិនថាប៉ុណ្្នឹងឯណាគឺផ្សេងផ្សេងទៀតតែខ្ញុំដាក់តាំងនេះគឺពួកនឹងប្រើបានទាំងអស់ចាចាសម្រាប់ JBL Party បងអេងគាត់មានតម្លៃ$249សម្រាប់ JBL Party បង110មានតម្លៃ$349សម្រាប់ JBL Party បង1000មានតម្លៃ$819ចាហើយសម្រាប់ទូឯថ្ងៃនេះគឺ JBL Party បុក310មានតម្លៃ1សេតបើបងយកទិញតែប៉ះទេ$469បើបងអេតមួយ microphone បងឆ្លៃ microphone មួយណាចុះមួយនឹងទៅគឺ$99ឬក៏$110ណាបងបងចាចឹងយើងចាក់បត់ដើម្បីកំដរទៅដោយសារបញ្ញូយើងច្រើនចឹងយើងចាក់បត់សិនទៅចាអាចញាក់អាដើម្បីញាក់អាបានចាជាបច្ចុប្បន្នទៀតសម្រាប់ JBL Party បុក310គឺមាននៅក្នុង stock ចាសម្រាប់ការបរិយាយមានពាក្យពេចន៍លើលោកក្នុងប្រការណាមួយសូមបងខន្តីអភ័យទោសចាហើយក៏សូមអរគុណដល់ទីជួយចាស់និងជនថ្មីសម្រាប់នៅការជុំបែបនេះជួបតែគ្នាសុខនៃសុវ័យផងដែរចាសូមអរគុណសូមជម្រាបលា